ស្តីអ្នកនរគ្នាថ្ងៃនេះដែរខ្ញុំមានវីដេអូមួយសម្រាប់អ្នកនរគ្នាដែលយើងទៅសភាអឺតារាវតារានៅកន្លែងជាងណាំហើយចង់ដឹងថាតារាស្រីៗនៅក្នុងប្រទេសកម្ពុជាតែគាត់ចូលចិត្តមួយណាឥឡូវយើងទៅស្ដាប់ការសភាទាំងអស់គ្នាដូចជាទស្សនាវីដេអូកំសាន្តទាំងអស់គ្នា A few moments later. អ្នកនរគ្នាឥឡូវយើងបានបង្ហាញតារាកិត្តិយសយើងហើយបាទឲ្យទៅសូមអឺស្វាគមន៍គាត់មួយតារាសុកឆេះជំរាបសួរមួយឲ្យទៅណែនាំឈ្មោះផង ខ្ញុំសួរអ្នកនរគ្នាខ្ញុំបាទឈ្មោះ H E N G ឥឡូវយើងមានសំណួរមួយអឺរវាងតារាស្រីនៅក្នុងប្រទេសកម្ពុជាអឺសុកវិស័យនិងអបសគុណកញ្ញាហើយញ៉ៃយកមកណា ពិសី អឺរវាងសុកវិស័យនិងមាសសុកសាភាហើយញ៉ៃយកមកណា សុកពិសី អឺរវាងពេជ្រសាភានិងសុកវិស័យថ្ងៃយកមកណា សុកពិសី ជួយអឺសគុណឌីសានិងសុកវិស័យថ្ងៃថ្ងៃជឿយកមកណា សុកពិសី អឺណានេះអត់តាអឺរឿងសុកវិស័យនឹងទេវព្រឹកថ្ងៃថ្ងៃជឿយកមួយណា សុកពិសី ហើយសុកវិស័យនឹងជឿរោថ្ងៃយកមួយណា សុកពិសី តាលើកវាយពិតជាមិនធំមិនដាទេលោកអើយអើយ ចេះមកយកសុកវិស័យចឹង ខ្ញុំស្រឡាញ់សុកពិសី បាទ បើមិនអត់ជឿចាំខ្ញុំឲ្យមើលរូបថតក្នុងទូរស័ព្ទខ្ញុំហ្មង ឯងក៏ខំមកអើយគេឲ្យឯងមកនោះឲ្យខំមកនោះអូ សូមចុច follow ផៃដើម្បីទទួលបាននូវវីដេអូផ្សេងទៀត។